លលកស្រីប្រធានគណៈសិកជនជាទីមេត្រីក្រសួងបដិមានបានកំណត់យកថ្ងៃទី3ឧសភាគឺជាថ្ងៃជួបជុំរវាងសម្ដេចធិបតីហ៊ុនម៉ាណែតជាមួយនឹងអ្នកសារព័ត៌មានជាតិនៅទូតស្ដីប្រទេសរដ្ឋមន្ត្រីក្រសួងបដិមានលោកនេតភក្ត្រាបានថ្លែងនៅថ្ងៃទី14មីនាថានការជួបជុំរវាងអ្នកសារព័ត៌មានជាមួយប្រមុខរដ្ឋាភិបាលនៅថ្ងៃទី3ឧសភាឆ្នាំ2024គឺស្របគ្នានៃការប្រារព្ធពិធីសេរីភាពសារព័ត៌មានពិភពលោក លោករដ្ឋមន្ត្រីបានថ្លែងបញ្ជាក់ថាការសម្រេចជ្រើសរើសយកថ្ងៃទី3ឧសភាគឺជាការសម្រេចរបស់សម្តេចធិបតីនាយករដ្ឋមន្ត្រីផងដែរกระทรวงបរិមាននៅជាមួយគ្នានេះបានត្រៀមប្រមូលនៅបញ្ហានិងកង្វល់នានាដែលមន្តអាសសាព័ត៌មានបានជួយប្រទេសដើម្បីដាក់ជាសំណើទៅក្នុងក្របខ័ណ្ឌរួមមួយជូនទៅដល់សម្តេចធិបតីដើម្បីការពិនិត្យនិងដោះស្រាយ ក្នុងចំនួនប្រវាងសម្ដេចថាបតីនាយករដ្ឋមន្ត្រីជាមួយអ្នកសារពណ៍ដមីននៅថ្ងៃទី3ឧសភាត្រូវបានគេຈັດតុកថាគឺជាការបង្ហាញនៃការចូលរួមលើកកំពស់ការបើកលំហសិទ្ធិសេរីភាពអ្នកសារពណ៍ដមីនការបញ្ចេញមតិនៅកម្ពុជាផងដែរ កិច្ចច្បាប់តាំងពីឆ្នាំ2017រហូតដល់ឆ្នាំ2023ចំនួនរវាងអ្នកសាព័ត៌មានជាមួយនឹងនាយករដ្ឋមន្ត្រីគឺបានធ្វើឡើងចំនួន5លើករួចមកហើយមកទို့បីជាបានខកខានធ្វើនៅក្នុងឆ្នាំ2021និង2022គឺដោយសារតែករិរិយាដាននៃជំងឺកូវីដ -19